រឿងកំណប់ទ្របរបស់ឪពុកកាលពីយូរលងណាស់មកហើយមានគ្រួសារដ៏តូចមួយរស់នៅក្នុងភូមិដែលដាច់ត្រយាលពីភូមិនានាក្នុងផ្ទះនោះមានឪពុកចាស់ជរាព្រមជាមួយនឹងកូនកំឡោះម្នាក់ខណៈនោះឪពុកក៏បាននិយាយទៅកាន់កូនប្រុសថាកូនសំឡាញ់ឥឡូវនេះកូនធំពេញរូបរាងហើយដូច្នេះកូនជួយធ្វើការឪពុកខ្លះផងណាព្រោះចំការយើងគឺត្រូវការអ្នកធ្វើការហើយឪពុកក៏កាន់តែចាស់ណាស់ទៅហើយការធ្វើការក៏សោះសោយណាស់ដែរអត់ទេអត់ទេខ្ញុំអត់ធ្វើទេខ្ញុំខ្ជិលធ្វើខ្លាំងណាស់ការងារទាំងអស់ហ្នឹងម៉ែវីអើយម៉ែវីឲ្យមើលចោះនេះហើយកូនប្រុសរបស់យើងការងារប៉ុណ្ណឹងក៏គេធ្វើមិនកើតដែរទៅឯងទៅណាក៏ទៅចោះបន្ទាប់អំពីឪពុកនិយាយប្រាប់កូនប្រុសរបស់ខ្លួនរួចគាត់ក៏បានធ្វើដំណើរចាកចេញទៅចំការបាត់ទៅថ្លាថ្លែងចាចែងអំពីកូនប្រុសរបស់គាត់វិញដែលជាមនុស្សខ្ជិលនឹងការងារមិនជួយអ្វីទាំងអស់នៅតែមើលកន្លែងហើយក៏មិនធ្វើអ្វីនោះដែរមួយថ្ងៃមួយថ្ងៃគិតតែនៅឈ្ងាមមិនបានជួយអ្វីទាំងអស់ចំណែកឯឪពុកនោះវិញក៏បានធ្វើដំណើរចូលទៅកន្លែងចំការពេលនោះក៏ដល់ចំការហើយគាត់ក៏ឈប់មើលកន្លែងហើយមើលចំការរបស់គាត់ខណៈនោះគាត់ក៏បានគិតនៅក្នុងចិត្តថាអូរុក រយទេវតាម្ចាស់ប្រយប្រក្សាអើយខ្ញុំមិនដឹងថាគួរធ្វើយ៉ាងណាដើម្បីឲ្យកូនប្រុសរបស់ខ្ញុំគេយល់ពីបំណងរបស់ខ្ញុំនោះទេខ្ញុំឲ្យគេធ្វើចំការគេបែរជាមិនចង់ធ្វើទៅវិញខ្ញុំប្រហែលជាទាល់លំរេះហើយលើកនេះបន្ទាប់អំពីគាត់និយាយដូច្នោះរួចខណៈនោះស្រាប់តែរុក រយទេវតាម្ចាស់ព្រៃប្រឹក្សាដែលថែរក្សានៅចំការនោះក៏បានបន្ទោសំឡេងថាប្រសិនបើចង់ឲ្យកូនរបស់អ្នកគេឧស្សាហ៍នឹងប្រឹងប្រែងនោះអ្នកត្រូវតែប្រើល្បិចជាមួយគេពំខានដូច្នេះពេលដែលអ្នកត្រឡប់ទៅវិញចូលអ្នកប្រាប់គេចោះថានៅចំការរបស់អ្នកគឺអ្នកបានកប់មាសទុកនៅទីនេះដូច្នោះហើយគេប្រកាសជាប្រឹងជីកកាយរករោប្រាក់ដែលតាកប់មិនខានពេលនោះហើយគេនឹងយល់អំពីបំណងប្រាថ្នារបស់អ្នកហើយបន្ទាប់អំពីគាត់បានស្ដាប់សូរស័ព្ទសំឡេងរបស់អរុករៈទេវតាម្ចាស់ព្រៃប្រឹក្សាដែលថែរក្សានៅចំការនោះរួចគាត់ក៏បានធ្វើដំណើរត្រឡប់មកផ្ទះវិញមិនយូរប៉ុន្មានគាត់ក៏បានដើរមកដល់ផ្ទះហើយក៏បានហៅកូនប្រុសរបស់គាត់ខណៈនោះនិយាយប្រាប់កូនប្រុសរបស់គាត់ថាកូនសំឡាញ់ឥឡូវនេះឪពុកក៏កាន់តែចាស់ជរាណាស់ទៅហើយហើយឪពុកក៏មិនប្រកាសថានឹងបានរស់យូរទៀតនោះដែរមិនយូរទេជីវិតរបស់ឪពុកមួយនេះម៉េចចោនឹងទៀមទាយកទៅពំខានឡើយដូច្នេះចូលកូនស្ដាប់បណ្ដាំរបស់ឪពុកឲ្យបានឪពុកបានកប់មាសកប់ប្រាក់ដោយឪពុកបានសន្សំពីការងារនៅក្នុងចំការរបស់យើងដូច្នេះអំណោះអស់អំពីឪពុកទៅចូលកូនទៅយកមាសនិងប្រាក់នៅឯចំការនោះទៅចោះបាទលោកឪពុកកូននឹងចាំបណ្ដាំរបស់លោកឪពុកមិនឲ្យភ្លេចនោះទេបន្ទាប់អំពីនិយាយគ្នារួចក៏ចូលទៅក្នុងផ្ទះសម្រាប់អស់ទៅមិនយូរប៉ុន្មានមួយឆ្នាំក៏បានកន្លងផុតទៅឪពុកក៏បានលាចាកពីលោកនេះថ្លាថ្លែងចាចែងអំពីកូនប្រុសឯនេះវិញតែងតែធ្វើដំណើរចូលទៅចំការជារៀងរាល់ថ្ងៃដើម្បីជីករុករោនៅមាសនិងប្រាក់ដែលឪពុកបានផ្ដាំតាំងពីមានជីវិតនៅឡើយប៉ុន្តែការរុករោនៅមាសនិងប្រាក់ដែលឪពុកបានផ្ដាំនោះក៏ពុំឃើញនោះឡើយដូចនេះគាត់ក៏បានគិតនៅក្នុងចិត្តថា
ជីកមួយចំការឡើងពេញទៅហើយតែរោមិនឃើញគាត់ក៏បានយកក្របពូជមកដាំដុះរហូតក៏បានផលឡាតរៀងមកដូចនេះចូលយើងត្រូវចងចាំថាឪពុកនិងអ្នកម្ដាយពុំដាល់ព្រៀនបដៅកូនឲ្យប្រព្រឹត្តនៅអំពើអាក្រក់ឬអបាយមុខនោះឡើយការទូមានរបស់ឪពុកម្ដាយតែងតែចង់ឲ្យកូនបានល្អនិងមានសមត្ថភាពឬមុខរបរអ្វីមួយសម្រាប់ចិញ្ចឹមជីវភាពរបស់ខ្លួនតែប៉ុណ្ណោះដូច្នេះចូលអ្នកចងចាំនៅពាក្យពេចន៍ដែលឪពុកម្ដាយរបស់អ្នកបានបង្រៀននិងផ្ដែផ្ដាំដោយយកចិត្តទុកដាក់ភាពខ្ជិលច្រអូសពុំបាននាំឲ្យអ្នកចម្រើននោះទេប៉ុន្តែភាពឧស្សាហ៍និងព្យាយាមរមែងនាំអ្នកទៅកាន់ទីដ៏ល្អនិងភាពសុខសាន្ត